ហាសិទ្ធិ Elon Musk ខ្លាំងជាម្ចាស់ភីអនធំបំផុតរបស់ក្រុមហ៊ុន Twitter មហាសិទ្ធិនឹងជំនួយឧបត្ថម្ភផ្ដាច់មុខដោយបូរីលេណវត្រាសំណងរឿងមួយតម្លៃទីបំផុតក្នុងទីក្រុងកាលពីសប្តាហ៍មុនមុនពេលទីផ្សារហ៊ុនបាត់ការជួយដូរកាលពីថ្ងៃសុក្រមហាសិទ្ធិ Elon Musk បានចំណាយលុយប្រមាណ 2.89 ពាន់ដុល្លារសម្រាប់ការទិញភាគហ៊ុនប្រមាណ 9.2% របស់ Twitter និងបានក្លាយទៅជាម្ចាស់ភាគហ៊ុនធំបំផុតនៃក្រុមហ៊ុនបណ្ដាញសង្គមខ្នាតជាក់មួយនេះបន្ទាប់ពីក្លាយជាម្ចាស់ភាគហ៊ុនធំបំផុតមួយនៃ Twitter អធិបតីរបស់មហាសេដ្ឋីអាមេរិកបានធ្វើឲ្យតម្លៃហ៊ុននៃក្រុមហ៊ុនបណ្ដាញសង្គមមួយនេះកើនឡើង 26% កាលពីថ្ងៃច័ន្ទនេះបើតាមការចុះផ្សាយពី Time បញ្ជាក់ដែរថា Elon Musk តែងតែបង្ហោះសារជារឿយៗនៅលើ Twitter និងបានហៅខ្លួនថាជា Influencer មួយរូបនៅលើបណ្ដាញសង្គមមួយនេះជាពិសេសគឺបង្ហោះសារទាក់ទងនឹងព័ត៌មានកាក់ Digital ផ្សេងៗតែម្ដងគណនី Twitter ផ្លូវការរបស់ស្ថាបនិកក្រុមហ៊ុន SpaceX មានអ្នក follower ដល់ទៅ80លានគណនីហើយខែមុនលោកបានស្នើសុំឲ្យ Twitter អនុញ្ញាតឲ្យអ្នកប្រើប្រាស់មានសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិដោយឯករាជ្យតែសំណើមួយនេះត្រូវបានបរាជ័យក្រោយមានមតិបដិសេធ 70%ក្រុមហ៊ុនទៅមើល Twitter ឯណោះវិញស្ថិតក្រោមការគ្រប់គ្រងរបស់នាយកប្រតិបត្តិថ្មី Parag Agrawal បានសន្យាថានឹងបង្កើនចំនួនប្រចាំឆ្នាំឲ្យបាន 7.5 លានដុល្លារជាមួយអ្នកប្រើប្រាស់315លានអ្នកជារៀងរាល់ថ្ងៃនៅឆ្នាំ2023ខណៈបច្ចុប្បន្នក្រុមហ៊ុនមួយនេះជាប់ឈ្មោះជាបណ្ដាញសង្គមជាក់លេខ15នៅលើពិភពលោកដែលមានអ្នកប្រើប្រាស់ច្រើនបំផុតអរិយលេងនវត្រាសំណងរឿងមួយតម្លៃទីបំផុតក្នុងទីក្រុង